សម្ដេចនាយករដ្ឋមន្ត្រីនិងសម្ដេចគតិប្របណ្ឌិតបានជួបកីឡាករនិងគ្រូបង្វឹកជាង 3,000 នាក់នៅល្ងាចថ្ងៃទី4ខែមេសានេះនៅក្នុងពិធីជួបសំណេះសំណាលនិងទទួលទានអាហារពេលល្ងាចនៅឯមជ្ឈមណ្ឌលកោះពេជ្ររាជធានីភ្នំពេញពិធីជួបជុំនេះគឺជាលើកទី2ហើយនិងជាព្រឹត្តិការណ៍ប្រវត្តិសាស្ត្រនៃវិស័យកីឡាដែលកន្លងមកគឺមិនធ្លាប់មានជំនួបរវាងនាយករដ្ឋមន្ត្រីជាមួយនឹងកីឡាករកីឡាការិនីក្នុងសភាពស្និទ្ធស្នាលយ៉ាងនេះទេខ្ញុំសូមកោតសរសើរចំពោះសហព័ន្ធកីឡាទឹកអស់ដែលបានខិតខំធ្វើឲ្យកីឡានៅក្នុងក្របខ័ណ្ឌសហព័ន្ធនេះបានរីកលូតលាស់ហើយការចូលរួមប្រកួតនានាទាំងក្នុងកម្រិតជាតិកម្រិតតំបន់និងអន្តរជាតិក៏បានបន្តធ្វើជាបន្តបន្តហើយជាមោទនភាពសម្រាប់ព្រះរាជាណាចក្រកម្ពុជាដែលបង្ហាញវត្តមានកាន់តែឆ្ងាយទៅឆ្ងាយទៅធ្វើឲ្យទង់ជាតិរបស់កម្ពុជាទៅកាន់ទីកន្លែងនេះទៅកាន់ទីកន្លែងនោះតាមរយៈនៃវិស័យកីឡាហើយតាមរយៈវិស័យកីឡានេះទៀតសោតសាមគ្គីភាពនៅក្នុងចំណោមប្រជាជនយើងក៏កាន់តែទូលំទូលាយនិងរីកចម្រើនទំនាក់ទំនងវប្បធម៌និងវិស័យកីឡាជាមួយនឹងប្រទេសដទៃក៏ត្រូវបានរីកចម្រើនដែលជាផ្នែកមួយនៃកិច្ចការបរទេសរបស់ប្រជាជនតាមរយៈនៃវិស័យកីឡានិងវប្បធម៌នេះឯងសម្ដេចនាយកជោរាជរដ្ឋមន្ត្រីនិងសម្ដេចគតិប្របណ្ឌិតបានទទួលការកោតគោរពថាគឺជាមេដឹកនាំដែលតែងបានគាំទ្រវិស័យកីឡានិងតែងលើកទឹកចិត្តចំពោះការខិតខំប្រឹងប្រែងរបស់កីឡាករកីឡាការិនីនានាដើម្បីការជំរុញឲ្យវិស័យកីឡានេះកាន់តែរីកចម្រើនជឿនលឿនទៅមុខការគាំទ្ររបស់នាយករដ្ឋមន្ត្រីដ៏ខ្លាំងក្លានេះហើយបាននាំឲ្យសម្ដេចនៅក្នុងឆ្នាំ2017នេះបានទទួលពានរង្វាន់ប្រធានគណៈកម្មាធិការអូឡាំពិកអន្តរជាតិ IOC President Trophyដែលជាពានរង្វាន់កំពូលរបស់គណៈកម្មាធិការអូឡាំពិកអន្តរជាតិកម្ពុជាបានរងនៅសង្គ្រាមផ្ទៃក្នុងជាច្រើនឆ្នាំដែលធ្វើឲ្យវិស័យកីឡាគឺបានធ្លាក់ចុះហើយកម្ពុជាក៏មិនធ្លាប់ធ្វើជាម្ចាស់ផ្ទះនៃការប្រកួតកីឡាស៊ីហ្គេមដែរតាំងពីទសវត្សរ៍60នោះមកក្រោយកម្ពុជាទទួលបានសន្តិភាពពេញលេញនៅចុងឆ្នាំ1998វិស័យកីឡាត្រូវគេឃើញថាបានចាប់ផ្ដើមរីកចម្រើនជាលំដាប់កម្ពុជានាពេលថ្មីៗនេះគឺបានបំបែកប្រវត្តិសាស្ត្ររបស់ខ្លួនដោយមានអ្នកឈ្នះមេដាយមាសកម្រិតពិភពលោកកម្រិតទ្វីបអាស៊ីនិងកម្រិតតំបន់អាស៊ានផងនោះដែរ